ឯងមកថាអញពុលក្ដួចអីណាឯងពុលឥឡូវឯងនៅស្រុកខ្មែរបងអូនឯងនៅស្រុកខ្មែរណាឯងជឿថាអាកុលស័យហ្នឹងវាមិនដោះជាតិបានទេអត់ទេវាបោកយកទៅលុយ30ឆ្នាំហើយឯងជឿថាអញនៅក្រៅស្រុកហ្នឹងបើអញប្រឆាំងហ៊ុនសែនហ្នឹងអញមិនដោះស្រុកបានទេអញរំដោះតពងក្តោអញហ្នឹងមិនបានផងឯងទៅជឿអីអារឿងចឹងចឹងហើយឯងមើលនៅស្រុកខ្មែរណាឯងនៅស្រុកខ្មែរណាវាតឹងដូចសម័យ79មក93អីវាធូរជាងមុនតែឲ្យវាពេញចិត្តទាំងអស់វាមិនពេញចិត្តទេបងអូនបងនៅអាមេរិកហ្នឹងក៏វេទនាដែរនយោបាយខ្លះក៏ពិបាកដែរតែឲ្យពេញចិត្តទាំងអស់មិនបានណាហើយបងអូនឯងហ្នឹងរស់នៅស្រុកខ្មែរហើយបងអូនឯងធ្វើអីបានធ្វើបានតែប៉ុណ្្នឹងហើយចុះបើអ្នកនៅក្រៅនេះវាអួតថាវាទៅម្ដោះជាតិម្ដោះក្ដួយអីបងប្អូនម្ដោះតែផ្លោកក្នុងខោហ្នឹងម្ដោះមិនបានផង OK អញ្ចឹងឈប់ចោតប្រកាន់គេតែគេពុលក្ដួចទៅខួរក្បាលប្រហែលខ្ញុំចេះពុលល្មិចណាបងឯងគិតថាក្បាលប្រហែលខ្ញុំនឹងពុលងាយហ៎ហឹមអ្នកដែលនិយាយសូណែនាំឲ្យរស់ណែនាំឲ្យរៀនមានអាណាដូចឧទាហរណ៍ថា គេនិយាយពីអឺទីតាំងរ៉ែមួយដែលគេកាត់ថ្មណាកូនសិស្សលោកគ្រូហុកសវណ្ណលោកឯណាណាយកតែផ្សាយថាបើនរណាហ៊ាននិយាយរឿងរ៉ែគឺគុកអត់ទេតាមការពិតវីដេអូហ្នឹងផ្សាយចេញពីស្រុកខ្មែរទៅតាហើយការផ្សាយហ្នឹងមិនមែនរឿងអាក្រក់ទេគេផ្សាយពីការដ្ឋានកាត់ថ្មលោកនៅកាណាដាវត្តលោកគ្រូហុកសវណ្ណអត់ដឹងអីទេយកទៅកែក្រឡៃថាជាវីដេអូអាចកំបាំងដែលគេរកស៊ីកាត់ថ្មនៅកម្ពុជាបើអ្នកណាហ៊ាននិយាយអ្នកនឹងជាប់គុកចេះតែមូលបង្កាច់គេអញ្ចឹង។